បាទសូមគោរពអនុញ្ញាតជំរាបសួរពុកម៉ែបងប្អូនទាំងអស់គ្នាផងបាទបាទឥឡូវនេះមាន promotion ថ្មីពុកម៉ែបងប្អូន promotion ថ្មីសម្រាប់ពុកម៉ែបងប្អូនដែលគាត់ចង់ជាន់ផ្លាកលេខថ្មីឥឡូវនេះមាន promotion ថ្មីថែមជូនមួយមុខទៀតបងប្អូនណាអញ្ចឹងបងប្អូននេះសម្រាប់បងប្រុសដែលគាត់នៅខាងពោធិ៍សាត់យើងជាន់ជូនគាត់រួចរាល់ហើយថ្ងៃនេះផ្លាកលេខជាន់ច្រើនមែនតើបងប្អូនណាតែចេញបានតែ3ផ្លាកលេខទេឥឡូវយកឲ្យគេមួយហើយនៅ2ទៀតនៅប្រហែលជា10ជាងផ្លាកលេខទៀតចឹងឥឡូវនេះខ្ញុំ promotion ថ្មីយើងថែមជើងជ័រឲ្យបងប្អូនមួយអាល្អបងប្អូនណានេះជើងជ័រខ្ញុំទិញមកប្រហែលជា4 10ឡាំងបងប្អូនណាសម្រាប់ថែមជូនបងប្អូនអត់កុហកឲ្យបងប្អូនណារកស៊ីខ្ញុំថែមគឺខ្ញុំថែមខ្ញុំថា promotion ថែមគឺថែមថែមរហូតតតែខ្ញុំបិទការថែមអញ្ចឹងខ្ញុំនៅតែថែមជូនបងប្អូនណាថែមគ្រាប់កឹបអ៊ីណុកមួយឈុតហើយគ្រាប់កឹបយើងមានច្រើនបងប្អូនណាគ្រាប់កឹបមានច្រើនមានប្រហែលជាចង់7 800គ្រាប់កឹបបងប្អូនណាហើយយើងថែម ហ្វឺតសម្រាប់គូផ្លាកលេខម៉ូតូមួយទៀតបងប្អូនណាហ្វឺតនេះយើងគូផ្លាកលេខម៉ូតូខាងក្រោយទៀតបងប្អូនណាអញ្ចឹងបញ្ជាក់គូខាងក្រោយនេះអញ្ចឹងសម្រាប់ម៉ូតូបងប្អូនដែលគាត់លបកលបាញសឹកឬក៏លុបលេខអីយើងយកហ្វឺតនេះទៅគូបងប្អូនណានេះហ្វឺតនេះខ្ញុំថែមមួយទៀតបងប្អូនណាហើយមួយទៀតខ្ញុំថែមស្កុតមុខ2បងប្អូនណាស្កុតមុខ2ខ្ញុំកំងបងប្អូនកំងនេះនិយាយទៅមកក្រោបបងប្អូននេះនេះកំងប្រហែលចែកជា7 800ស្កុតសម្រាប់ថែមជូនបងប្អូនហើយខ្ញុំថែមស្កុតមុខ2ជូនបងប្អូនមួយដុំទៀតបងប្អូនណាចឹងសម្រាប់ពុកម៉ែបងប្អូនដែលគាត់ជាន់ផ្លាកលេខឥឡូវយើងមាន promotion ថែមថែមស្កុតមុខ2នេះមួយដុំសម្រាប់យកទៅបិទផ្លាកលេខមុខក្រោយចឹងជាន់ផ្លាកលេខថ្មីហើយយើងត្រូវការនេះខ្ញុំថែមជូនគាត់ទេគ្រាប់កឹបស្កុតមុខ2ជើងជួហើយនិងហ្វឺតចឹងសម្រាប់បងប្អូនដែលគាត់ចង់ជាន់ផ្លាកលេខថ្មីឥឡូវនេះមាន promotion ថែមហ្វឺតគូផ្លាកលេខម៉ូតូបងប្អូនយកគូម៉ូតូទៅបងប្អូនម៉ូតូដែលគាត់លបកឬក៏លុបអីហ្នឹងយកទៅគូទៅគូទៅវាច្បាស់ហើយវាជួលអត់ជ្រះបងប្អូនអានេះខ្ញុំថែមជូនបងប្អូនមួយអានេះហ្វឺតគ្រាប់កឹបអ៊ីណុកមួយឈុតជើងជ័រហើយនឹងស្កុតបុកពីរម្ដុំហើយតម្លៃនៅដដែលអត់មានឡើងចុះទេបងប្អូនណាតម្លៃជន់ជូនបងប្អូននៅដដែលទាំងអស់អញ្ចឹងរុះរាន់ឡើងសម្រាប់បងប្អូនដែលកងជន់ចង់ផ្លាកលេខថ្មីពីចាស់ទៅថ្មីពីខ្លីទៅវែងមាន QR code ជន់ចេញពីក្រសួងសាធារណការត្រឹមត្រូវស្របច្បាប់100%រត់ការពួកបងប្អូនតែ2ថ្ងៃទេបងប្អូន2ថ្ងៃយ៉ាងយូរផ្លាកលេខនៅដៃខ្ញុំ2ថ្ងៃចឹងចង់ជន់chat ចូល page RTB ទៅក្រេ5ឬតាម Telegram 099 8 10 145ចឹងសម្រាប់បងប្អូនដែលនៅបណ្ដា25ខេត្តក្រុងជន់បានទាំងអស់បងប្អូនអត់មានបបាក់បបិនទេផ្ញើតែផ្លាកលេខតាមរយៈបុនថាមកសាខាឧត្តមខ្ញុំទទួលឲ្យខ្ញុំជន់ឲ្យខ្ញុំផ្ញើទៅវិញបងប្អូនណាបាច់បារម្ភទេគឺស្របច្បាប់100%ហើយផ្ដល់ភាពទំនុកចិត្តជូនបងប្អូនហើយនឹងច្បាស់លាស់អត់កុហកភូតផលរកស៊ីស្របច្បាប់បងប្អូនណាឥឡូវមាន promotion ថែម first ឲ្យលឿនរន់ឡើងប្រយ័ត្នប្រយ័ត្នអស់ promotion គឺស្ដាយក្រោយបងប្អូនណាអរគុណច្រើនសម្រាប់បងប្អូនដែលជួយ like ជួយ share ជួយ follow ម្នាក់មួយផងបងប្អូនណាអរគុណច្រើនជំរាបលាទាំងអស់គ្នាbye bye.